ហេងពុទ្ធវចនៈគឺជាការផ្សាយសម្លេងនៃធម្មទានដែលជាពាក្យព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះសតន្តបិដកមជ្ឈិមនិកាយមូលបណ្ណាសកៈបឋមភាព20ចូលលៈទុក្ខខន្ធសោទី4វគ្គ13ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងនេក្រូធារាមទៀបក្រុងកបិលភស្ក្នុងសកជនបទលំដាប់នោះឯងសក្យរាជទ្រង់ព្រះនាមមហានាមក៏ចូលទៅគាល់ព្រះមានព្រះភិក្ខលុះចូលទៅដល់ហើយក៏ថ្វាយបង្គំព្រះមានព្រះភិក្ខហើយគង់ក្នុងទីដ៏សមគួរលុះមហានាមសក្យរាជគង់ក្នុងទីដ៏សមគួរហើយទើបក្រោកទទួលព្រះមានព្រះភិក្ខយ៉ាងនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានដឹងច្បាស់នៅធម៌ដែលព្រះមានព្រះភិក្ខទ្រង់សម្ដែងអស់កាលជាយូរហើយយ៉ាងនេះថាលោភៈជាគ្រឿងសៅមងរបស់ចិត្តទោសៈជាគ្រឿងសៅមងរបស់ចិត្តមោហៈជាគ្រឿងសៅមងរបស់ចិត្តប៉ុន្តែជួនកាលធម៌គឺលោភៈគ្របសង្កត់ចិត្តរបស់ខ្ញុំព្រះអង្គខ្លះជួនកាលធម៌គឺទោសៈគ្របសង្កត់ចិត្តរបស់ខ្ញុំព្រះអង្គខ្លះជួនកាលធម៌គឺមោហៈគ្របសង្កត់ចិត្តរបស់ខ្ញុំព្រះអង្គខ្លះបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនោះទើបមានសេចក្តីត្រេះរិះយ៉ាងនេះថាចុះធម៌អ្វីនោះនៅខាងក្នុងសន្តានដែលអាត្មាអញមិនទាន់លះបង់អស់បានជាជួនកាលធម៌គឺលោភៈគ្របសង្កត់ចិត្តរបស់អាត្មាអញខ្លះជួនកាលធម៌គឺទោសៈគ្របសង្កត់ចិត្តរបស់អាត្មាអញខ្លះជួនកាលធម៌គឺមោហៈគ្របសង្កត់ចិត្តរបស់អាត្មាអញខ្លះព្រះមានព្រះភិក្ខត្រាស់ថាថ្វាយព្រះពរមហានាមធម៌គឺលោភៈទោសៈមោហៈក្នុងសន្តាននោះឯងដែលមហាបពិទ្ធមិនទាន់លះបង់អស់បានជាជួនកាលធម៌គឺលោភៈគ្របសង្កត់ចិត្តរបស់មហាបពិទ្ធខ្លះជួនកាលធម៌គឺទោសៈគ្របសង្កត់ចិត្តរបស់មហាបពិទ្ធខ្លះជួនកាលធម៌គឺមោហៈគ្របសង្កត់ចិត្តរបស់មហាបពិទ្ធខ្លះបពិទ្ធមហានាមបើធម៌ក្នុងសន្តាននោះមហាបពិទ្ធបានលះបង់អស់ហើយមហាបពិទ្ធនឹងគប្បីលែងនៅគ្រប់គ្រងផ្ទះនិងគប្បីលែងបរិភោគកាមទាំងឡាយបពិទ្ធមហានាមធម៌ខាងក្នុងសន្តាននោះឯងមហាបពិទ្ធលះបង់មិនទាន់បានព្រោះហេតុនោះបានជាមហាបពិទ្ធនៅគ្រប់គ្រងផ្ទះបរិភោគនៅកាមទាំងឡាយថ្វាយព្រះពរមហានាមបើអរិយសាវកបានឃើញច្បាស់តាមសេចក្តីពិតដោយប្រាជ្ញាដ៏ប្រពៃយ៉ាងនេះថាកាមទាំងឡាយមានសេចក្តីសុខតិចមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទោសក្នុងកាមទាំងឡាយនោះមានច្រើនពេកអរិយសាវកនោះឯងបានវាចាកកាមទាំងឡាយវាចាកអកុសលធម៌ទាំងឡាយហើយតែមិនទាន់បាននៅបេតិនិងសុខៈអដ្ឋកថាថាបានដល់ឈានពីរដែលប្រកបដោយបេតិគឺបឋមឈាននិងទុតិយឈានឬគុណជាតិដទៃដែលល្អិតពីលេខយោបញ្ជាក់បានដល់តតិយឈានចតុតឈានសោតាបតិមៈនិងសកតិគាមិមៈលើសជាងបេតិនិងសុខនោះឯងកាលបើដូច្នេះអរិយសាវកនោះនឹងឈ្មោះថាមិនវិលត្រឡប់មករកកាមទាំងឡាយវិញនោះមិនមែនឡើយបពិទ្ធមហានាមកាលណាបើអរិយសាវកបានឃើញច្បាស់តាមពិតដោយបញ្ញាដ៏ប្រពៃយ៉ាងនេះថាកាមទាំងឡាយមានសេចក្តីសុខតិចមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទោសក្នុងកាមទាំងឡាយនោះមានច្រើនក្រៃពេកអរិយសាវកនោះឯងបានវាចាកកាមទាំងឡាយវាចាកអកុសលធម៌ទាំងឡាយហើយបាននៅបេតិនិងសុខៈឬគុណជាតិដទៃដែលល្អិតលើសជាងបេតិនិងសុខនោះកាលបើដូច្នេះអរិយសាវកនោះទើបឈ្មោះថាមិនវិលត្រឡប់មករកកាមទាំងឡាយទៀតឡើយបពិទ្ធមហានាមប៉ុនអំបាតថាគតការនៅជាពោធិសត្វមិនទាន់បានត្រាស់ដឹងក្នុងការមុនអំពីការត្រាស់ដឹងនៅឡើយបានឃើញច្បាស់តាមពិតដោយបញ្ញាដ៏ប្រពៃយ៉ាងនេះថាកាមទាំងឡាយមានសុខតិចមានទុក្ខច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទោសក្នុងកាមទាំងឡាយនោះមានច្រើនក្រៃពេក តថាគតនោះវាចាកកាមទាំងឡាយវាចាកអកុសលធម៌ទាំងឡាយហើយតែមិនទាន់បាននៅបេតិនិងសុខៈឬគុណជាតិដទៃដែលល្អិតលើសជាងបេតិនិងសុខៈនោះកាលបើដូច្នេះតថាគតនោះក៏ដឹងប្រកបថាអាត្មាអញត្រឡប់មករកកាមទាំងឡាយវិញដោយពិតបបិទ្ធមហានាមលុះកាលណាតថាគតបានឃើញច្បាស់តាមពិតដោយបញ្ញាដ៏ប្រពៃយ៉ាងនេះថាកាមទាំងឡាយមានសុខតិចមានទុក្ខច្រើនមានសេចក្តីចង្អៀចង្អល់ច្រើនទោសក្នុងកាមទាំងឡាយនោះមានច្រើនក្រៃពេកតថាគតនោះឯងបានវាចាកកាមទាំងឡាយវាចាកអកុសលធម៌ទាំងឡាយហើយបាននៅបេតិនិងសុខៈផងឬគុណជាតិដទៃដែលល្អិតលើសជាងបេតិនិងសុខនោះផងកាលបើដូច្នេះតថាគតដឹងច្បាស់ថាមិនត្រវិលត្រឡប់មករកកាមទាំងឡាយវិញឡើយថ្វាយព្រះពរមហានាមចុះអ្វីជាតម្រេចរបស់កាមទាំងឡាយបបិទ្ធមហានាមកាមគុណទាំងនេះមាន5ប្រការចុះកាមគុណ5ប្រការតើអ្វីខ្លះគឺរោគទាំងឡាយដែលគប្បីដឹងច្បាស់បានដោយភ្នែកជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តជាទីស្រឡាញ់ត្រូវតាមចំណង់ជាទីត្រេកត្រអាលមួយសំឡេងទាំងឡាយដែលគប្បីដឹងច្បាស់បានដោយត្រចៀកមួយក្លិនទាំងឡាយដែលគប្បីដឹងច្បាស់បានដោយច្រមុះមួយរសទាំងឡាយដែលគប្បីដឹងច្បាស់បានដោយអណ្ដាតមួយផ្សព្វៈទាំងឡាយដែលគប្បីដឹងច្បាស់បានដោយកាយជាទីប្រាថ្នាជាទីត្រេកអរជាទីគាប់ចិត្តជាទីស្រឡាញ់ត្រូវតាមចំណង់ជាទីត្រេកត្រអាលមួយបបិទ្ធមហានាមនេះឯងឈ្មោះថាកាមគុណ5ប្រការបបិទ្ធមហានាមត្រង់ដែលសេចក្តីសុខសោមនស្សកើតឡើងព្រោះអាស្រ័យកាមគុណទាំង5នេះឯងជាតម្រេចរបស់កាមទាំងឡាយថ្វាយព្រះពរមហានាមចុះអ្វីជាទោសរបស់កាមទាំងឡាយបបិទ្ធមហានាមក៏លបត់ក្នុងលោកនេះចិញ្ចឹមជីវិតដោយសេចក្តីប្រឹងប្រែងដោយសិល្បៈសាសនានេះមួយទោះបីដោយការរាប់ម្រាមដៃទទេក្តីដោយការរាប់លេខនិពន្ធក្តីដោយការរាប់ប្រមូលក្តីដោយកសិកម្មក្តីដោយពាណិជ្ជកម្មក្តីដោយកោរកកម្មក្តីដោយភាវៈនៃខ្លួនជាខ្មាន់ធ្នូក្តីដោយភាវៈនៃខ្លួនជារាជបរោះក្តីដោយសិល្បៈសាស្ត្រឯណានេះមួយក្តីក៏លបត់ដែលអាស្រ័យនៅការចិញ្ចឹមជីវិតដោយការរាប់ម្រាមដៃទទេជាដើមនោះតែងមានត្រជាក់បៀតបៀនមានក្តៅបៀតបៀនប៉ះពាល់ដោយសម្ផស្សនៃរបោមមុខខ្យល់កម្ដៅថ្ងៃនិងពោះតូចពោះធំស្លាប់ខ្លួនដោយសេចក្តីស្រីឃ្លានបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលគប្បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមានពិតបបិទ្ធមហានាមកាលបើកលបត់នោះប្រឹងប្រែងខ្នះខ្នែងក្មីគ្មៀតយ៉ាងនេះហើយភោគៈទាំងនោះក៏មិនបានសម្រេចកលបត់នោះតែងតែក្រៀមក្រំចិត្តលំបាកខ្សឹកខ្សួលគក់ទ្រង់ទ្រហោយំដល់នៅសេចក្តីសង្វេគថាអោសេចក្តីប្រឹងប្រែងរបស់អាត្មាអញអាសាឥតការសោះអោសេចក្តីព្យាយាមរបស់អាត្មាអញឥតផលប្រយោជន៍សោះបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលគប្បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមានពិតបបិទ្ធមហានាមកាលបើកលបត់នោះខំប្រឹងប្រែងខ្នះខ្នែងព្យាយាមយ៉ាងនេះហើយភោគៈទាំងនោះក៏បានសម្រេចកលបត់នោះតែងរងទុក្ខទោមនស្សព្រោះហេតុនៃការរក្សានៅភោគៈទាំងឡាយនោះថាធ្វើម្ដេចណកុំឲ្យព្រះរាជាទាំងឡាយនាំយកភោគៈទាំងឡាយរបស់អាត្មាអញទៅបានកុំឲ្យចោរទាំងឡាយលួចយកទៅបានកុំឲ្យភ្លើងឆេះទៅបានកុំឲ្យទឹកនាំយកទៅបានកុំឲ្យអ្នកទទួលមរតកទាំងឡាយដែលមិនជាទីស្រឡាញ់នាំយកទៅបានកាលកលបត់នោះខំរក្សាគ្រប់គ្រងយ៉ាងនេះហើយ ក៏គង់តែព្រះរាជាទាំងឡាយរឹបយកនៅភោគៈទាំងនោះទៅក្តីចោរទាំងឡាយលួចយកទៅក្តីភ្លើងឆេះអស់ក្តីទឹកបន្សាត់ទៅក្តីអ្នកទទួលមរតកទាំងឡាយមិនជាទីស្រឡាញ់ទៀមយកចំណែកទៅក្តីកលបុត្រនោះតែងក្រៀមក្រំចិត្តលំបាកខ្សឹបខ្សួលគក់ទ្រូងទ្រហោយយំដល់នៅសេចក្តីសង្វេគថាទ្រព្យណាបានកើតមានហើយដល់អាត្មាអញឥឡូវនេះទ្រព្យនោះឯងត្រឡប់ជាមិនមានដល់អាត្មាអញវិញឡើយបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលគប្បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតថ្វាយព្រះពរមហានាមមួយទៀតព្រោះតែមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតបានជាព្រះរាជាទាំងឡាយទាស់ទែងគ្នានិងព្រះរាជាទាំងឡាយខ្លះក្សត្រទាំងឡាយទាស់ទែងគ្នានិងក្សត្រទាំងឡាយខ្លះព្រាហ្មណ៍ទាំងឡាយទាស់ទែងគ្នានិងព្រាហ្មណ៍ទាំងឡាយខ្លះគេហបតីទាំងឡាយទាស់ទែងគ្នានិងគេហបតីទាំងឡាយខ្លះមេត្តាទាស់ទែងគ្នានិងបុត្រខ្លះបុត្រទាស់ទែងគ្នានិងមេត្តាខ្លះបិតាទាស់ទែងគ្នានិងបុត្រខ្លះបុត្រទាស់ទែងគ្នានិងបិតាខ្លះបងប្អូនប្រុសទាស់ទែងគ្នានិងបងប្អូនប្រុសខ្លះបងប្អូនប្រុសទាស់ទែងគ្នានិងបងប្អូនស្រីខ្លះបងប្អូនស្រីទាស់ទែងគ្នានិងបងប្អូនប្រុសខ្លះសម្លាញ់ទាស់ទែងគ្នានិងសម្លាញ់ខ្លះពួកមនុស្សទាំងនោះក៏ដល់នៅសេចក្តីឆ្លោះប្រកែកប្រកាន់ខុសទាស់ទែងគ្នាក្នុងទីនោះហើយប្រហារគ្នានឹងគ្នាដោយដៃខ្លះប្រហារគ្នាដោយដុំដីខ្លះប្រហារគ្នាដោយដំបងខ្លះប្រហារគ្នាដោយគ្រឿងសត្រាវុធខ្លះពួកមនុស្សទាំងនោះក៏ដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់ខ្លះក្នុងទីនោះបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលគប្បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតថ្វាយព្រះពរមហានាមមួយទៀតព្រោះតែមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតបានជាមនុស្សទាំងឡាយកាន់យកនៅដាវនិងខែលកាន់យកនៅធ្នូសៀតបំពង់ព្រួញចូលទៅកាន់សង្គ្រាមដែលលើកជាក្បួនទ័ពមកទាំងសងខាងកាលដែលគេបាញ់ព្រួញមកក្តីកាលដែលគេពួយលំពែងមកក្តីកាលដែលគេងាវដាវឡើងក្តីពួកមនុស្សទាំងនោះក៏បាញ់គ្នាដោយព្រួញខ្លះចាក់គ្នាដោយលំពែងខ្លះកាប់ក្បាលគ្នាដោយដាវខ្លះក្នុងសង្គ្រាមនោះពួកមនុស្សទាំងនោះដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់ខ្លះក្នុងសង្គ្រាមនោះបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលក៏បីឃើញទាន់ភ្នែកមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតថ្វាយព្រះពរមហានាមមួយទៀតព្រោះតែមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិតបានជាពួកមនុស្សទាំងនោះកាន់យកនៅដាវនឹងខែលកាន់ធ្នូសៀតបំពង់ព្រួញចូលទៅកាន់បន្ទាយដែលលាបបោកដោយបាយអការដែលគេបាញ់ព្រួញមកក្តីការដែលគេពួយលំពែងមកក្តីការដែលគេងាវដាវឡើងក្តីពួកមនុស្សទាំងនោះក៏បាញ់គ្នាដោយព្រួញខ្លះចាក់គ្នាដោយលំពែងខ្លះបាចសាចដាក់គ្នាដោយអាចគោជ្រីខ្លះញោមញីគ្នាដោយរនាស់ដៃខ្លះកាប់ក្បាលគ្នាដោយដាវខ្លះក្នុងបន្ទាយនោះពួកមនុស្សទាំងនោះដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់ខ្លះក្នុងបន្ទាយនោះបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលគប្បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមែនពិត ថ្វាយព្រះពរមហានាមមួយទៀតព្រោះតែមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមានពិតមនុស្សទាំងឡាយក៏កាត់នៅជញ្ជាំងផ្ទះខ្លះប្លន់ខ្លះកំហែងយកទ្រព្យក្នុងផ្ទះមួយមួយខ្លះឈរស្កាត់ច្រកផ្លូវខ្លះគប់រកនៅភរិយារបស់អ្នកដទៃខ្លះព្រះរាជាទាំងឡាយចាប់មនុស្សទាំងនោះបានហើយត្រាស់បង្គាប់ឲ្យធ្វើនៅកម្មករទាំងឡាយមានប្រការផ្សេងផ្សេងគឺវីដោយរំពាត់ខ្លះឲ្យវីដោយផ្ដៅខ្លះឲ្យវីដោយដំបងខ្លីខ្លះពេលយលៈធ្វើនៅโจតិមាលិកកម្មគឺអំពើដែលគេធ្វើខ្លួនមនុស្សឲ្យដូចជាផ្កាភ្លៀងខ្លះធ្វើនៅហត្ថបច្ចោតិកកម្មគឺអំពើដែលគេដុតដៃខ្លះធ្វើនៅអេរកវតិកកម្មគឺអំពើដែលគេធ្វើឲ្យដូចជាបន្លន់ស្បែកពពែខ្លះធ្វើនៅចរកវាសិកកម្មគឺអំពើដែលគេធ្វើឲ្យដូចជាគេស្លៀកសម្ពុតសម្បកឈើខ្លះធ្វើនៅអនេយកកម្មគឺអំពើដែលធ្វើឲ្យដូចជាជើងសត្វត្រីខ្លះធ្វើនៅពលិសមង្សិកកម្មគឺអំពើដែលគេធ្វើមាត់ដោយកាងឬសន្ទូចខ្លះធ្វើនៅកហាបនកកម្មគឺអំពើដែលគេធ្វើឲ្យខូចសរីរៈប្រមាណប៉ុនចុងកហាបនៈខ្លះធ្វើនៅការាបដិឆកកម្មគឺអំពើដែលគេយកទឹកសាស្រោចខ្លះធ្វើនៅបលេខបរិវតិកកម្មគឺអំពើដែលគេធ្វើឲ្យដូចជាគេបង្វិលជើងគល់ឬសសរគោខ្លះធ្វើនៅបលាលៈបថេកកម្មគឺអំពើដែលគេធ្វើឲ្យដូចជាកំដាំចម្បាំងខ្លះស្រោចដោយប្រេងដែលក្តៅខ្លះឲ្យឆ្កែខំខ្លះឲ្យដេកផ្ងាលើឈើអណ្ដាតទាំងរស់ខ្លះកាត់ក្បាលដោយដាវខ្លះមនុស្សទាំងនោះក៏ដល់នៅសេចក្តីស្លាប់ខ្លះដល់នៅសេចក្តីទុក្ខស្ទើរតែនឹងស្លាប់ខ្លះក្នុងទីនោះបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលបុគ្គលក៏បីឃើញទាន់ភ្នែកជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមិនពិតបបិទ្ធមហានាមមួយទៀតព្រោះតែមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមិនពិតបានជាជនទាំងឡាយប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តជនទាំងឡាយនោះលុះប្រព្រឹត្តទុច្ចរិតដោយកាយប្រព្រឹត្តទុច្ចរិតដោយវាចាប្រព្រឹត្តទុច្ចរិតដោយចិត្តហើយលុះដល់បែកធ្លាយរាងកាយបន្ទាប់អំពីមរណៈទៅក៏ទៅកើតឯអបាយទុគតិវិនិបាតនរកបបិទ្ធមហានាមនេះឯងជាទោសរបស់កាមទាំងឡាយដែលប្រព្រឹត្តទៅក្នុងសម្បរាជកភពជាកំណរនៃទុក្ខមានកាមជាហេតុមានកាមជាគ្រឿងប្រគល់ឲ្យនៅផលមានកាមជាគ្រឿងផ្ដួចផ្ដើមជាបច្ច័យនៃកាមទាំងឡាយមានពិតបបិទ្ធមហានាមមានការសម័យថ្ងៃមួយតថាគតនៅភ្នំកិច្ចកោតទីក្រុងរាជក្រឹសសម័យនោះឯងពួកនិក្រុនជាច្រើនជាអ្នកឈរងើយលើផ្ទៃកាលសិលាទីភ្នំអេសិកលិជាអ្នកខាត់អាសនៈតែងទទួលនៅវេទនាជាទុក្ខដ៏ខ្លាំងក្លាក្រហល់ក្រហាយដែលកើតអំពីសេចក្តីព្យាយាមបបិទ្ធមហានាមគ្រានោះឯងតថាគតក្រោកអំពីទីសំងំក្នុងវេលាល្ងាចហើយចូលទៅឯកាលសិលាខាងភ្នំអេសិកលិសំដៅទៅត្រង់ទីដែលពួកនិក្រុននៅលុះចូលទៅដល់ហើយបានសួរពួកនិក្រុនទាំងនោះដូច្នេះថាមនាលអវសោនិក្រុនទាំងឡាយចោះព្រោះហេតុអ្វីបានជាអ្នកទាំងឡាយនាំគ្នាឈរងើយខាត់អាសនៈទទួលនៅវេទនាជាទុក្ខដ៏ខ្លាំងក្លាក្រហល់ក្រហាយដែលកើតអំពីសេចក្តីព្យាយាមដូច្នេះបបិទ្ធមហានាមការតថាគតសួរយ៉ាងនេះហើយនិក្រុនទាំងនោះបាននិយាយតពាក្យនេះនិងតថាគតថាមនាលអវសោនិក្រុននេតបុត្រជាគ្រូយើងជាអ្នកដឹងសពឃើញសពបដិញ្ញានៅញាណទស្សនៈគឺការដឹងនិងការឃើញមិនមានសេសសល់ថាអាត្មាអញការដើរក្តីឈរក្តីដេកក្តីភ្ញាក់ឡើងក្តីក៏មានញាណទស្សនៈ តាំងសុបជានិច្ចមិនដែលដាច់ នេក្រុននេតបុត្រនោះពោលយ៉ាងនេះថា មនានេក្រុនទាំងឡាយដ៏ចម្រើន បាបកម្មដែលអ្នកទាំងឡាយបានធ្វើហើយក្នុងការមុនក៏មានដែរ អ្នកទាំងឡាយចូលញ៉ាំងបាបកម្មនោះឲ្យសាបសូន្យទៅដោយអំពើកម្រដ៏ជាទុកនេះ ក៏ការដែលអ្នកទាំងឡាយសង្រួមដោយកាយ សង្រួមដោយវាចា សង្រួមដោយចិត្តក្នុងអំពើដ៏កម្រនោះក្នុងការឥឡូវនេះ នោះឈ្មោះថាមិនធ្វើនៅបាបកម្មតទៅ ព្រោះហេតុនោះកម្មចាស់ទាំងឡាយដែលវិនាសទៅដោយសារសេចក្តីព្យាយាម ទាំងកម្មថ្មីទាំងឡាយដែលមិនបានធ្វើ ឈ្មោះថានឹងមិនមានការជាប់តាមតទៅ ព្រោះមិនមានការជាប់តាមតទៅ ឈ្មោះថានឹងអស់ទៅនៃកម្ម ព្រោះអស់ទៅនៃកម្ម ឈ្មោះថានឹងអស់ទៅនៃទុក្ខ ព្រោះអស់ទៅនៃទុក្ខ ឈ្មោះថានឹងអស់ទៅនៃវេទនា ព្រោះអស់ទៅនៃវេទនា ឈ្មោះថាទុក្ខទាំងពួងនឹងសាបសូន្យទៅ ក៏ពាក្យនោះឯងតែងគប់ចិត្តផងគួរផងដល់យើងទាំងឡាយ យើងទាំងឡាយជាអ្នកមានចិត្តរីករាយដោយពាក្យនេះ បបិទ្ធមហានាម ការនិក្រុនទាំងឡាយពោលយ៉ាងនេះហើយ តថាគតបានសួរពួកនិក្រុនទាំងនោះដូច្នេះថា មនាលអវសោនិក្រុនទាំងឡាយ ចុះអ្នកទាំងឡាយដឹងថា យើងទាំងឡាយធ្លាប់កើតក្នុងកាលមុន ឬមិនដឹងថាមិនធ្លាប់កើតក្នុងកាលមុនទេ និក្រុនទាំងឡាយឆ្លើយតបថា មនាលអវសោ ដំណើរនោះយើងខ្ញុំមិនបានដឹងទេ មនាលអវសោនិក្រុនទាំងឡាយ ចុះអ្នកទាំងឡាយដឹងថា យើងទាំងឡាយបានធ្វើនៅបាបកម្មក្នុងកាលមុន ឬមិនដឹងថាមិនបានធ្វើនៅបាបកម្មក្នុងកាលមុនទេ មនាលអវសោ ដំណើរនេះយើងខ្ញុំមិនបានដឹងទេ មនាលអវសោនិក្រុនទាំងឡាយ ចុះអ្នកទាំងឡាយដឹងថា យើងទាំងឡាយបានធ្វើនៅបាបកម្មមានសភាពយ៉ាងនេះខ្លះយ៉ាងនោះខ្លះដូច្នេះដែរឬ មនាលអវសោ ដំណើរនេះយើងខ្ញុំមិនបានដឹងទេ មនាលអវសោនិក្រុនទាំងឡាយ ចុះអ្នកទាំងឡាយដឹងថា ទុកមានប្រមាណប៉ុណ្ណេះសាបសូន្យហើយឬ ទុកមានប្រមាណប៉ុណ្ណេះគប្បីសាបសូន្យទៅឬ កាលបើទុកមានប្រមាណប៉ុណ្ណេះសាបសូន្យហើយ ទុកទាំងអស់គឺនឹងសាបសូន្យទៅដូច្នេះដែរឬ មនាលអវសោ ដំណើរនេះយើងខ្ញុំមិនបានដឹងទេ មនាលអវសោនិក្រុនទាំងឡាយ ចុះអ្នកទាំងឡាយដឹងថា ក្នុងសាសនារបស់ពួកអ្នកមានការលះបង់នៅធម៌ទាំងឡាយជាអកុសល ញ៉ាំងធម៌ទាំងឡាយជាកុសលឲ្យកើតឡើងក្នុងបច្ចុប្បន្ននេះដូច្នេះដែរឬ មនាលអវសោ ដំណើរនេះយើងមិនបានដឹងទេ មនាលអវសោនិក្រុនទាំងឡាយបានលើថា អ្នកទាំងឡាយមិនដឹងថា យើងទាំងឡាយធ្លាប់កើតក្នុងកាលមុន មិនមែនថាមិនធ្លាប់កើតដូច្នេះទេ មិនដឹងថាយើងទាំងឡាយបានធ្វើនៅបាបកម្មក្នុងកាលមុន មិនមែនថាមិនបានធ្វើដូច្នេះទេ មិនដឹងថាយើងទាំងឡាយបានធ្វើបាបកម្មមានសភាពយ៉ាងនេះខ្លះយ៉ាងនោះខ្លះដូច្នេះទេ មិនដឹងថាទុកមានប្រមាណប៉ុណ្ណេះសាបសូន្យហើយ ឬទុកមានប្រមាណប៉ុណ្ណេះគប្បីសាបសូន្យទៅ ឬក៏កាលបើទុកមានប្រមាណប៉ុណ្ណេះសាបសូន្យទៅហើយ ទុកទាំងអស់ក៏នឹងសាបសូន្យទៅដូច្នេះទេ មិនបានដឹងថា ក្នុងសាសនារបស់ពួកអ្នកមានការលះបង់នៅធម៌ទាំងឡាយជាអកុសល ញ៉ាំងធម៌ទាំងឡាយជាកុសលឲ្យកើតឡើងក្នុងបច្ចុប្បន្ននេះដូច្នេះទេ មនាលអវសោនិក្រុនទាំងឡាយ កាលបើយ៉ាងនេះមានតែជនទាំងឡាយណាក្នុងលោកដែលជាអ្នកមានមេរយាទអាក្រក់ មានដៃប្រឡាក់ដោយឈាម មានការងារអាក្រក់ ជនទាំងនោះលុះបានកើតមកជាមនុស្សលោកក្នុងកាលជាខាងក្រោយ ក៏បួសក្នុងពួកនិក្រុនទៀតឬអ្វី ពួកនិក្រុនឆ្លើយតបថា អវសោគោដំ បុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខតែម្យ៉ាងក៏ទេ អវសោគោដំ បុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីទុក្ខក៏មាន អវសោគោដំ បុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខក៏មាន ដោយព្រះបាទមគធសេនយៈពំពិសារាជទ្រង់សោយនៅសេចក្តីសុខ ព្រះបាទមគធសេនយៈពំពិសារាជទ្រង់គង់នៅជាសុខលើសលប់ ជាងព្រះគោតមដ៏មានអាយុតថាគតតបថាពួកនិក្រុនដែលមានអាយុមិនបានពិចារណាហើយស្រាប់តែពោលវិចារដោយរហ័សថាអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខតែម្យ៉ាងក៏ទេបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីទុក្ខក៏មានអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខក៏មានដោយព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់សោយនៅសេចក្តីសុខព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់គង់នៅជាសុខលើសលប់ជាងព្រះគោតមមានអាយុដូច្នេះចំណែកខាងតថាគតឯងគង់មានគេសាកសួរក្នុងដំណើរនោះថាបណ្ដាអ្នកមានអាយុទាំងឡាយចុះព្រះបាទមេគធៈសេនយៈពំពិសារាជនិងព្រះគោតមមានអាយុនរណានៅជាសុខជាងពួកនិក្រុនឆ្លើយតបថាអវសោគោតមពួកយើងខ្ញុំពិតជាមិនបានពិចារណាហើយស្រាប់តែពោលវិចារដោយរហ័សថាអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខតែម្យ៉ាងក៏ទេបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីទុក្ខក៏មានអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខក៏មានដោយព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់សោយនៅសេចក្តីសុខព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់គង់នៅជាសុខលើសលប់ព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់គង់នៅជាសុខលើសលប់ជាងព្រះគោតមមានអាយុដូច្នេះចំណែកខាងតថាគតឯងគង់មានគេសាកសួរក្នុងដំណើរនោះថាបណ្ដាអ្នកមានអាយុទាំងឡាយចុះព្រះបាទមេគធៈសេនយៈពំពិសារាជនិងព្រះគោតមមានអាយុនរណានៅជាសុខជាងពួកនិក្រុនឆ្លើយតបថាមនាលអវសោគោតមពួកយើងខ្ញុំពិតជាមិនបានពិចារណាហើយស្រាប់តែពោលវិចារដោយរហ័សថាអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខតែម្យ៉ាងក៏ទេបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីទុក្ខក៏មានអវសោគោតមបុគ្គលនឹងត្រូវបាននៅសេចក្តីសុខដោយសារសេចក្តីសុខក៏មានដោយព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់សោយរាជនៅសេចក្តីសុខព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់គង់នៅជាសុខលើសលប់ជាងព្រះគោតមមានអាយុដូច្នេះមានហើយតែថាដំណើរនោះចូលលើកទុកសិនចុះឥឡូវនេះពួកខ្ញុំនឹងសូមសួរព្រះគោតមមានអាយុថាបណ្ដាអ្នកមានអាយុទាំងឡាយចុះព្រះបាទមេគធៈសេនយៈពំពិសារាជនិងព្រះគោតមដ៏មានអាយុនរណានៅជាសុខជាងតថាគតឆ្លើយថាមនាលអវសោនិក្រុនទាំងឡាយបើដូច្នោះតថាគតនឹងត្រឡប់សួរអ្នកទាំងឡាយក្នុងរឿងនោះវិញអ្នកទាំងឡាយចូលចិត្តយ៉ាងណាក៏បីព្យាកររឿងនោះយ៉ាងនោះចុះមនាលអវសោនិក្រុនទាំងឡាយចុះអ្នកទាំងឡាយសម្គាល់សេចក្តីនោះថាដូចម្ដេចព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់អាចមិនកម្រើព្រះកាយមិនពោលព្រះវាចាប្រថាប់នៅសោយសេចក្តីសុខតែម្យ៉ាងអស់7យប់7ថ្ងៃបានឬទេពួកនិក្រុនតបថាមនាលអវសោមិនបានទេតថាគតសួរថាមនាលអវសោនិក្រុនទាំងឡាយអ្នកទាំងឡាយសម្គាល់សេចក្តីនោះថាដូចម្ដេចព្រះបាទមេគធៈសេនយៈពំពិសារាជទ្រង់មិនអាចកម្រើព្រះកាយមិនពោលព្រះវាចាប្រថាប់នៅសោយចំពោះនៅសេចក្តីសុខតែម្យ៉ាងអស់6យប់6ថ្ងៃអស់5យប់5ថ្ងៃអស់4យប់4ថ្ងៃអស់3យប់3ថ្ងៃអស់2យប់2ថ្ងៃអស់1យប់1ថ្ងៃបានឬទេពួកនិក្រុនឆ្លើយតបថាមនាលអវសោមិនបានទេតថាគតពោថាមនាលអវសោនិក្រុនទាំងឡាយតថាគតនឹងឯងទើបអាចមិនកម្រើកាយមិនពោលវិចារសោយចំពោះនៅសេចក្តីសុខអស់មួយយប់មួយថ្ងៃបានមនាលអវសោនិក្រុនទាំងឡាយតថាគតនឹងឯងទើបអាចមិនកម្រើកាយមិនពោលវិចារសោយចំពោះនៅសេចក្តីសុខអស់2យប់2ថ្ងៃអស់3យប់3ថ្ងៃ អស់4យប់4ថ្ងៃអស់5យប់5ថ្ងៃអស់6យប់6ថ្ងៃអស់7យប់7ថ្ងៃមនាលអវសោនិក្រុនទាំងឡាយអ្នកទាំងឡាយសម្គាល់សេចក្តីនោះដោយម្ដេចកាលបើហេតុយ៉ាងនេះមានហើយព្រះបាទមេកធៈសេនយៈពំពិសារាជនិងតថាគតនរណានៅជាសុខជាងពួកនិក្រុនទាំងឡាយឆ្លើយតបថាកាលបើហេតុយ៉ាងនេះមានហើយព្រះគោតមមានអាយុព្រះអង្គតែងតែគង់នៅជាសុខលើសលប់ជាងព្រះបាទមេកធៈសេនយៈពំពិសារាជលុះព្រះមានព្រះភិក្ខទ្រង់ត្រាស់នៅព្រះសូត្រនេះចប់ហើយមហានាមសក្យរាជក៏មានព្រះហឫទ័យទទួលអំណរត្រេកអរចំពោះភាសិតនៃព្រះមានព្រះភិក្ខចប់ចូលលតុក្ខខន្តសូត្រទី4តែប៉ុណ្ណេះសាធុវោអស់លោកអ្នកសាទសពបរោះទាំងឡាយសូមអនុមោទនាស្ដាប់ព្រះសុតន្តបិដកមជ្ឈិមនិកាយមូលបណ្ណសកៈបឋមភាគ20វគ្គ14ក្រោយបន្តទៀត។